បាទថ្ងៃនេះមកកាត់ក្រវ៉ាញ់ទៀតហើយបងប្អូនបាទនេះជាដើមក្រវ៉ាញ់ដែលយើងប្រមូលផលដែលយើងកាត់សម្រាប់យកទៅធ្វើម្ហូបបាទខ្ញុំជឿជាក់ថារហូតមកទល់ពេលនេះមានបងប្អូនយើងមួយចំនួននៅតែមិនទាន់ស្គាល់ដើមក្រវ៉ាញ់នៅឡើយហើយគាត់អាចនឹងច្រឡំដើមក្រវ៉ាញ់ជាមួយនឹងដើមផ្សេងរុក្ខជាតិផ្សេងដែលស្រដៀងនឹងក្រវ៉ាញ់អាចថាច្រឡំជាមួយនឹងរំដេងជាមួយនឹងអីជាដើមអញ្ចឹងដោយសារដើមវាស្តៀងគ្នាជាមួយនឹងដើមផ្ទឿឬក៏ដើមផ្សេងទៀតដែលដោះតាមព្រៃបងប្អូនបាទស្តៀងនឹងក្រវ៉ាញ់នេះគឺមានច្រើនមែនតើបាទនៅទីនេះគឺជាកូនក្រវ៉ាញ់ដែលយើងធ្វើការដាំដុះក្នុងលូហើយវាល្មមនឹងប្រមូលផលបងប្អូនបាទស្លឹក3ស្លឹក2ស្លឹក3ហ្នឹងគឺខ្ចីល្អមែនតើបាទខ្ចីល្អដែលយើងអាចកាត់ប្រមូលផលធ្វើជាម្ហូបបានហើយក្នុងមួយលូហ្នឹងគឺមានច្រើនដើមដោះច្រើនបាទដែលយើងអាចប្រមូលផលបានហើយកម្ពស់វាប្រហែលជា1ម៉ែត្រកន្លះបាទ1ម៉ែត្រកន្លះដើមខ្លះលូខ្លះដែលយើងថែបំពន់ជីជាតិល្អទៅវាអាចបាន2ម៉ែត្របាទកម្ពស់ដើមដែលយើងអាចប្រមូលផលបាននេះហើយបើសិនជាវាដោះក្នុងព្រៃធម្មជាតិព្រៃដែលមានជីជាតិល្អហ្មងហ្នឹងវាអាចខ្ពស់ជាងនេះបងប្អូនបាទនេះជាទិដ្ឋភាពដើមក្រវ៉ាញ់របស់ខ្ញុំដែលខ្ញុំធ្វើការដាំដុះក្នុងលូហើយនេះជាដើមដែលយើងអាចប្រមូលផលបានហើយបងប្អូនក្រវ៉ាញ់គឺជាដំណាំមួយដែលដោះលូតលាស់អត់ប្រកាន់រដូវទេបងប្អូនឃើញនេះនៅពេលដែលយើងកាត់ដើមមីនេះចាញ់ទៅប្រមូលផលសម្រាប់ធ្វើម្ហូបទៅវាមានតពាំងមានកូនដោះចាញ់ពីគល់មកបន្តមកបាទចឹងវានៅតែដោះបន្តមកហើយយើងអាចប្រមូលផលជាបន្តដែរបាទយើងមានដាំ4-10 លូក្បែរផ្ទះទៅគឺយើងអាចប្រមូលផលបានជាប្រចាំហើយដូចតែបងប្អូនបានឃើញនៅទីនេះអញ្ចឹងបាទហើយក្រវ៉ាញ់បងប្អូនវាជាដំណាំមួយមិនពិបាកដាំទេបាទមិនពិបាកដាំទេគ្រាន់តែអ្វីដែលយើងត្រូវយកចិត្តទុកដាក់ខ្ពស់ហ្នឹងគឺពាក់ព័ន្ធទៅនឹងសំណើមដីពាក់ព័ន្ធទៅនឹងម្លប់ហើយជាដើមនឹងទេហើយបើដាំមិនស្រួលហ្នឹងគឺអត់រស់ថែទាំអត់ស្រួលអត់រស់ទេមានន័យថាដាំងាយបាទដើមក្រវ៉ាញ់យើងដាំងាយតែការថែទាំហ្នឹងគឺពិបាកបន្តិចដោយសារវាអត់សូវធន់ជាមួយនឹងអាកាសធាតុទេបាទក្តៅខ្លាំងអីហ្នឹងគឺទៅហើយប៉ះពន្លឺថ្ងៃក្តៅប៉ះពន្លឺថ្ងៃបុកជះប៉ះខ្លាំងហ្នឹងក៏អត់ល្អដែរបាទអត់ល្អទេអញ្ចឹងបើស្ទើរម្លប់យើងត្រូវធ្វើម្លប់ឲ្យវាបន្ថែមបាទយើងត្រូវប្រក់ស្បៃបាំងស្បៃបន្ថែមដូចនៅទីនេះបងប្អូនអ្នកឃើញមានបាំងស្បៃថែមហើយដាំនៅនេះអត់មានម្លប់ទេយើងដាំនៅរ៉ផ្ទះបងប្អូនបាទនៅរ៉ផ្ទះអញ្ចឹងទៅវាខ្វះម្លប់អញ្ចឹងទៅក៏ប្រក់ស្បៃហើយដាក់ដាំទៅគឺឃើញថាល្អបាទបងប្អូននៅតែទទួលបានផលបាទឃើញថាល្អបើនិយាយពីដីនៅខ្ញុំនេះវិញណាបងប្អូនបាទជាប្រភេទដីល្បាយខ្សាច់ដីអត់មានជីជាតិមែនតើបាទប៉ុន្តែយើងបាំងស្បៃបាំងអីទៅយើងដាក់ជីទៅឲ្យបងប្អូនមើលអ្នកឡើងខ្ពស់មែនតើបាទកម្ពស់វាជាង2ម៉ែត្រហើយបងប្អូននេះកម្ពស់ជាង2ម៉ែត្រហើយបាទលិចក្បាលខ្ញុំបាត់ហើយនេះមកសទូងហ្មងបើចង់ស្លឹកវានឹងហើយយើងប្រក់ស្បៃប្រក់អីទៅមកលុបទៅហើយយើងធ្វើការស្រោចស្រពជាប្រចាំទៅឃើញថាក្រវ៉ាញ់យើងដោះលូតលាស់ល្អបាទដោះលូតលាស់ល្អប្រមូលផលបានជាប្រចាំនៅរ៉ផ្ទះនេះខ្ញុំដាំបានប្រហែលជាង20លូហើយបងប្អូននេះយើងគាត់តែប្រក់ស្បៃផ្សារដៃធ្វើក្រងឆ្អឹងដាក់លូខាងក្រោមដាក់ដាំយកទៅហ្មងបាទដាក់ដាំយកទៅហ្មងហើយដីល្បាយខ្សាច់ដីនេះអត់សូវមានជីជាតិទេដូចជាបងប្អូនបានដឹងតាមដានមើលហើយខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតអញ្ចឹងយើងគ្រាន់តែដាក់ជីកំប៉ុស្តដាក់អីតិចតួចនៅក្នុងលូហ្នឹងទៅដាំបានទៅហ្មងបាទដាំបានហើយបើនិយាយពីល្អហ្នឹងបងប្អូនមើលឡើងខៀវស្រងាត់បាទឡើងខៀវស្រងាត់តែម្ដងនេះបាទនៅតែបន្តដោះលូតលាស់មកបាទយើងប្រមូលផលជាប្រចាំបើអត់ប្រមូលផលទេបងប្អូនឆាប់ពេញលូកាលណាវាពេញលូណែនពេកវាងាប់ទៅវិញបាទពេញលូណែនពេកវាងាប់ទៅវិញហើយដើមស្លឹកដែលស្លោកនេះគឺដោយសារពន្លឺថ្ងៃជះមកខ្លាំងជាពិសេសក្នុងកំឡុងខែ4ខែ5នេះថ្ងៃក្តៅខ្លាំងហើយល្ងាចឡើងអាចមានភ្លៀងមានអីហ្នឹងវាអាចធ្វើឲ្យស្លោកស្លឹកមួយចំនួនបងប្អូនអ្នកដាំក្រវ៉ាញ់ច្បាស់ជាជួបប្រទះហើយយើងមានវិធានការការពារបញ្ហាហ្នឹងប៉ុន្តែខ្ញុំអត់បានមានពេលវេលាគ្រប់គ្រាន់គឺយើងធ្វើការបាញ់ទឹកវានៅពេលអាកាសធាតុក្តៅខ្លាំងលើស្លឹកឲ្យសើមស្លឹកវាទៅល្ងាចឡើងភ្លៀងក៏អត់ស្លោកដែរប៉ុន្តែបើសិនអត់បានបាញ់ទឹកឲ្យសើមស្លឹកវាទេក្នុងកំឡុងពេលក្តៅខ្លាំងហើយល្ងាចឡើងមានភ្លៀងអាកាសធាតុប្រែប្រួលលឿនហ្នឹងអាស្លឹកពណ៌បៃតងខ្ចីនេះវានឹងទៅជាស្លោកបងប្អូនវានឹងទៅជារលួយទៅជាសពូនបានវាអត់ជាបញ្ហាទេបងប្អូនវាស្លោកតិចនឹងអត់អីទេអ្វីដែលសំខាន់វានៅតែបន្តដោះលូតលាស់មានកូនមានចៅមកជាធម្មតាបាទបន្តមានកូនមានចៅមកជាធម្មតាគាត់តែសម្រស់វាពេលខ្លះវារឿងអន់តិចអញ្ចឹងឯងតែជារួមហ្នឹងគឺនៅទីនេះបងប្អូនឃើញនៅតែបន្តចាញ់កូនចាញ់ចៅមកបងប្អូនមើលដីខ្ញុំនេះបងប្អូននេះជាដីល្បាយខ្សាច់តែហ្មង
បាទដីលបាយខ្សាច់ដីអត់មានជីជាតិប៉ុន្តែនៅខាងក្នុងលូបងប្អូនឃើញរឿងខ្មៅហ្នឹងគឺយើងប្រើជីកំប៉ុស្តបងប្អូនបាទប្រើជីកំប៉ុស្តប្រើដីដំបូកអីលាយតិចតួចទៅប្រើធ្យូងកាមអីតិចតួចទៅដាក់ដាំទៅបានផលកាត់ប្រមូលផលជាម្ហូបបានតែម្ដងបាទជាម្ហូបធ្វើម្ហូបបានហើយបងប្អូនសួរថាកង្វាញធ្វើម្ហូបបានអីខ្លះខ្ញុំមិនដឹងថាធ្វើអីបានខ្លះទេបងប្អូនគាត់ថាពេលខ្លះយើងស្លប្រហើបាទសម្លប្រហើហ្នឹងក៏ខ្ញុំបងក្រវាញចូលដែរបាទបងក្រវាញចូលរបៀបដូចយើងបងម្អមចូលក្នុងសម្លអញ្ចឹងបងប្អូនហើយត្រូវមុខម្ហូបដែលឆ្ងាញ់តែហ្មងហ្នឹងគឺឆាបងប្អូនឆាក្តៅឆាជាបន្លែឬក៏ធ្វើជាអន្លក់បាទយើងបកយើងកាត់ដើមខ្ចីបកយកបណ្ដុលឬក៏អាស្លឹកខ្ចីរបស់វាហ្នឹងក៏អាចធ្វើម្ហូបបានដែរបាទនេះជាដើមដែលយើងបានបករួចរាល់រូបរាងវារបៀបហ្នឹងហើយនឹងស្លឹកខ្ចីរបស់វាយើងអាចធ្វើម្ហូបបានដូចគ្នាបាទចិញ្ច្រាំប្រហុកខ្ចប់ជាមួយស្លឹកកវាញហ្នឹងហើយដាក់អាំងទៅវិញរឹតតែអែមហ្មងបាទអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាអំពីដំណាំកវាញរបស់ខ្ញុំនៅទីនេះបាទមានអ្វីចូលរួមអាចសរសេរបានខាងក្រោមបាទហើយមានបងប្អូនប្រហែលអ្នកដែលអត់ទាន់ស្គាល់រសជាតិក្រវាញហើយមានបងប្អូនប្រហែលអ្នកដែលនៅតែច្រឡំក្រវាញជាមួយនឹងដំណាំផ្សេងទៀតបាទបងប្អូនជូនប៉ុណ្ណឹងជួបគ្នានៅពេលក្រោយទៀតបាទសូមអរគុណសូមជម្រាបលា